bong pon trời chừng nằm á bong pon Kana khang đam mà viết question phrase Kana khang đam viết chiaประโยค positive ខាងចុងវាដែលជា question phrase គឺយើងត្រូវប្រើបដិសេធដិនទីកាលណាខាងដើមវាជាប្រយោគបដិសេធខាងចុងវាគឺជាប្រយោគ positive អូខេសូមគោរពជម្រាបសួរបាទបងប្អូនប្រិមិត្តថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកមេរៀនភាសាអង់គ្លេសជាបន្តមកបរៀនបងប្អូនណាហើយមេរៀននេះគឺតពីវីដេអូឃ្លីបមុនដែលបងប្អូនបានរៀនជាមួយនឹងការប្រើប្រាស់ verb do ណាឥឡូវនេះយើងបន្តទៀតហើយ verb do នឹងមានចំណុចពិសេសមិនខ្លះពីវីដេអូឃ្លីបមុនណាបងប្អូនអូខេអញ្ចឹងនៅក្នុងការប្រើប្រាស់ចំណុចបញ្ចប់ហ្នឹង do នេះគឺចំណុចទី7ណាបងប្អូនចំណុចទី7ហ្នឹងគឺ use in short disagreement ណា use in short disagreement មានន័យថាយើងប្រើប្រាស់កិរិយាសព្ទ do ហ្នឹងគឺនៅក្នុងការដែលមិនព្រមព្រៀងឬក៏ការបដិសេធខ្លីៗណាបងប្អូនអញ្ចឹងការមិនព្រមព្រៀងឬក៏ការបដិសេធខ្លីៗហ្នឹងនៅក្នុងទម្រង់ឬក៏លក្ខខណ្ឌយ៉ាងម៉េចខ្លះណាបងប្អូនមើលឧទាហរណ៍នេះបងប្អូនបាទឧទាហរណ៍ណាទី1 Smith គេនិយាយថាម៉េចYour dog barks a lot. Your dog barks a lot. គេប្រែថាម៉េច barks មានន័យថាព្រុសណាហើយ dog នឹងឆ្កែ Smith គេនិយាយថាម៉េចឆ្កែណែឯងព្រុសខ្លាំងម៉េះ Your dog barks a lot. ឆ្កែណែឯងព្រុសច្រើនឬក៏ព្រុសខ្លាំងម៉េះហើយបានចានគេនិយាយថាម៉េច No it doesn't. No it doesn't. ឃើញno it doesn't នេះបងប្អូន No it doesn't ហ្នឹងគឺបញ្ជាក់អំពី short disagreement short disagreement គឺនិយាយអំពីការបដិសេធ disagreement ហ្នឹងគឺមានន័យថាមិនយល់ស្របគឺបដិសេធថាឆ្កែគាត់ហ្នឹងអត់ព្រុសច្រើនទេវាមិនមែនព្រុសរហូតទេចង់និយាយថាវាអត់ព្រុសវាអត់ព្រុសដាក់នរណាម្នាក់ទេចាSmith ហ្នឹងគេនិយាយថាឆ្កែឯងព្រុសខ្លាំងម៉េះតែមិនបានព្រុសឯណា No it doesn't នេះអានេះគឺបដិសេធឃើញបដិសេធប្រយោគ Smith ទេបដិសេធហ្នឹងគឺឲ្យឈ្មោះថា short disagreement គឺមានន័យថាបដិសេធក្នុងលក្ខខណ្ឌខ្លីបងប្អូនឮខ្ញុំច្បាស់ណានៅខាងក្រៅភ្លៀងទៀតណាបាទអូខេអញ្ចឹងនេះគឺជាចំណុចទី7ណាបងប្អូនបាទមកដល់ចំណុចទី8ណាបងប្អូនចំណុចទី8គឺ use in question phrases used in question phrases ចំណុចទី8គឺយើងប្រើប្រាស់ do នេះគឺនៅក្នុង clear នៃប្រយោគសំណួរ question phrase ពាក្យថា phrase មានន័យថា clear ហើយquestion នឹងសំណួរអញ្ចឹងនៅក្នុង clear ដែលជាប្រយោគសំណួរគឺយើងត្រូវប្រើ do ណាបងប្អូនបាទឧទាហរណ៍ថា they speak English don't they speak English don't they បងប្អូនឃើញទេ they speak English don't they មានន័យថាម៉េចពួកគេចេះនិយាយភាសាអង់គ្លេសមិនអញ្ចឹងទេ don't they មិនអញ្ចឹងទេអញ្ចឹងអា don't they ហ្នឹងគឺឲ្យឈ្មោះថា question phrases fashion phrasing ភាសាខ្មែរយើងក៏មានការនិយាយបែប fashion phrase នេះយើងនិយាយថាក្រែងឯងពីផ្សើមិញទៅគេដែរតើអីគេតើឯងផ្សើមិញបានទៅជាមួយគេដែរតើអីអាតើហើយហ្នឹងគឺប្រើនៅក្នុង fashion phrase អានេះដូចគ្នាណាបងប្អូននៅក្នុងភាសាអង់គ្លេសគឺប្រើលក្ខណៈដូចគ្នាដែរគឺ question phrases គឺ they speak English don't theyពួកគេចេះនិយាយអង់គ្លេសមិនចឹងអី don't today មិនចឹងអីណែ don't today មិនចឹងអីបាទមួយទៀតណាបងប្អូន you didn't meet her did you didn't meet her did you ប្រែថាម៉េចអ្នកឯងមិនបានជួបនាងទេមិនចឹងអី did you មិនចឹងអីអ្នកឯងមិនបានជួបនាងឯណាអីភាសាខ្មែរយើងនិយាយណា you didn't meet her did youអ្នកឯងមិនបានជួបនាងមែនទេមិនចឹងអីអាពាក្យថា did you មិនចឹងអីអានេះបងប្អូនត្រូវចំណាំណាបងប្អូនកាលណាខាងដើមមកវា question phrase កាលណាខាងដើមវាជាប្រយោគ positive ខាងចុងវាដែលជា question phrase គឺយើងត្រូវប្រើបដិសេធដិនទីកាលណាខាងដើមវាជាប្រយោគបដិសេធខាងចុងវាគឺជាប្រយោគប៉ុន្តែយើងប្រែថាមិនចឹងអីអានេះគឺយើងប្រើបានដូចគ្នាយើងប្រែដូចគ្នាក៏តែទម្រង់ប្រយោគបងប្អូនត្រូវចំណាំថា
នៅក្នុង question phrase កាលណាខាងដើមជាប្រយោគសំណួរសំទៅជាប្រយោគស្របខាងចុងរបស់វាគឺជាប្រយោគបដិសេធកាលណាខាងដើមរបស់វាជាប្រយោគបដិសេធខាងចុងរបស់វាគឺជាប្រយោគស្របនេះគឺជាចំណុចដែលបងប្អូនត្រូវចំណាំណាបងប្អូនបាទបងប្អូនមកមើលចំណុចទី9ណាចំណុចទី8យើងបានរៀនហើយមកដល់ចំណុចទី9នេះគឺការប្រើប្រាស់ do ណាការប្រើប្រាស់ do use in short answer នៅក្នុងទម្រង់ចម្លើយខ្លីៗណាយើងអត់ឆ្លើយវែងឆ្ងាយគឺទម្រង់ចម្លើយខ្លីៗអានឹងគឺយើងត្រូវប្រើ do ដែរណា use in short answer ឧទាហរណ៍ថា Smith និយាយថា do you smoke ណែឯងចេះជក់បារីហ៎ណែឯងជក់បារី do you smoke តើណែឯងចេះជក់បារីដែរទេបានជែនគេថា no yes I do ណាបើសិនជាប្រយោគនឹងទៅជាបើសិនតែយើងចេះយើងថាឆ្លើយថា yes I do បាទខ្ញុំចេះជក់បើសិនជាប្រយោគនឹងជាប្រយោគបដិសេធយើងឆ្លើយថា no I don't ឃើញទម្រង់ខ្លីៗអត់ចាំបាច់គេសួរថា do you smoke ឯងជក់បារី yes I smoke អីអត់ចាំបាច់ទេយើងប្រែយើងឆ្លើយថា short answer បានហើយ yes no question ណា yes I do បើយើងអត់ចេះជក់ទៅយើងឆ្លើយថា no I don't តែប៉ុណ្ណឹងបានហើយបងប្អូនអានេះគឺប្រើនៅក្នុងទម្រង់ទី9ណាយើងប្រើ do ដែលជាប្រភេទនៃ auxiliary verb ឬក៏ ordinary verb ហ្នឹងគឺចំណុចទី9ប្រើនៅក្នុងលក្ខខណ្ឌមួយចម្លើយដែលពាក់ព័ន្ធជាមួយចម្លើយខ្លីៗឧទាហរណ៍ថា do you like the legal book តើឯងចូលចិត្តសៀវភៅច្បាប់ទេ yes I do បើយើងថាអត់ចូលចិត្ត no I don't តែប៉ុណ្ណឹងអត់មានអីត្រូវឆ្លើយណាវែងឆ្ងាយ yes I like it a lot អីអត់ចាំបាច់ឆ្លើយវែងឆ្ងាយទេអាហ្នឹងគឺប្រើនៅក្នុង short yes no question ឬក៏ short answer ណាបងប្អូនបាទមកដល់ចំណុចទី10ណាបងប្អូនចំណុចទី10ដូចខ្ញុំបញ្ជាក់អញ្ចឹងណា to do use in ordinary verb កិរិយាសព្ទ to do នេះបងប្អូនកិរិយាសព្ទ to do នេះគឺត្រូវបានគេប្រើប្រាស់នៅក្នុង ordinary verb អញ្ចឹងអាដែលខ្ញុំបរៀនចាប់ពីទី1រហូតដល់ទី9គឺ do ជាប្រភេទនៃកិរិយាសព្ទប្រភេទ auxiliary verb ចំណុចទី10នេះ do គឺប្រើនៅក្នុងពួក ordinary verb អញ្ចឹងកាលណាខ្ញុំបញ្ជាក់បងប្អូនឲ្យបញ្ជាក់ទៀតថាកាលណាយើងយកកិរិយាសព្ទ do ប្រើនៅក្នុងទម្រង់ auxiliary verb ពាក្យ do នេះគេអត់ប្រែទេណាអត់ប្រែចេញជាប្រែថាធ្វើប្រែថាអីទេណាបងប្អូនគឺ do នោះគឺយើងគ្រាន់តែដាក់មកដើម្បីជា helping verb ជាកិរិយាសព្ទជំនួយសម្រាប់បង្កើតទៅជាប្រយោគសំណួរប្រយោគបដិសេធឬក៏ប្រយោគ question ណាយើងដាក់ do ដែលជា auxiliary verb នោះដើម្បីជំនួយដល់កិរិយាសព្ទមានន័យថាយើងបង្កើតជំនួយដល់ពួក ordinary verb ណាដល់ទៅពេលចំណុចទី10នេះបងប្អូនចំណុចទី10 do ខ្លួនឯងដើរតួជា ordinary verb ណា do ដើរតួជា ordinary verb យើងប្រែថាធ្វើណាបងប្អូនឧទាហរណ៍ណា he does his homework គាត់នឹងធ្វើការងារផ្ទះរបស់គាត់ he does his homework គាត់ធ្វើការងារផ្ទះរបស់គាត់ឃើញ does នឹងប្រែថាធ្វើហ៎បងប្អូនគឺមកពាក្យ do ដល់ពេលយើងប្រើជាមួយនឹង third person singular ដែលជាឯកវចនៈគឺ do នឹងទៅជា does ណាបងប្អូនអញ្ចឹងទម្រង់នេះគឺជាប្រភេទនៃពួក ordinary verb មក they do their exercise ប្រែថាម៉េចពួកគេធ្វើលំហាត់របស់ពួកគេណាពួកគេធ្វើលំហាត់ប្រាណក៏បាន exercise ប្រែថាលំហាត់ឬមួយទៀតលំហាត់ប្រាណយើងហាត់ប្រាណណាលើកអាទាលើកអីហ្នឹងគឺប្រើពាក្យ exercise នេះបាទ they do their exercise ពួកគេធ្វើលំហាត់ប្រាណបាទមួយទៀត I am doing my homework ខ្ញុំកំពុងធ្វើកិច្ចការងារផ្ទះរបស់ខ្ញុំឃើញបងប្អូនឃើញពាក្យ doing ពាក្យ do ពាក្យ does ប្រែថាធ្វើហ៎បងប្អូនមូលហេតុដែលយើងប្រែថាធ្វើដោយសារវាដើរតួជាពូ ordinary verb កាលណាដើរតួជា ordinary verb do នេះយើងប្រែថាធ្វើបាទអញ្ចឹងខ្ញុំសរុបមកណាបងប្អូនខ្ញុំសរុបមកអំពីគោលបំណងណាបាទអំពីគោលបំណងនៃការប្រើប្រាស់កិរិយាសព្ទ do នេះគឺវាមានពីរប្រភេទទី1ដើរតួជា auxiliary verb ទី2ដើរតួជា ordinary verb កាលណាដើរតួជា auxiliary verb do នេះគឺជាប្រភេទនៃកិរិយាសព្ទដែលគេដាក់មកដើម្បីជំនួយដល់ពួក ordinary verb ដល់ទៅពេល do ដើរតួជា ordinary verb do នឹងប្រែថាធ្វើអញ្ចឹង do តួនាទីរបស់ do មានពីរយ៉ាងណាបាទ
អូខេអញ្ចឹងប៉ុណ្ណឹងចុះសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនដែលសិក្សានៅមេរៀនអង់គ្លេសជាមួយខ្ញុំបាទអរគុណបាទបាយបាយបាទ